បាទសួស្តីបងប្អូននិងប្រិមិត្តអរគុណស្វាគមន៍មកកាន់ Channel ឆានែលឆានែល YouTube បងប្អូនបាទអូខេអញ្ចឹងថ្ងៃនេះខ្ញុំក៏មាននៅវីដេអូមួយចង់ធ្វើការចែករំលែកដល់ប្រិមិត្តអរគុណផងដែរតាក់ទងពីដុំ Wi-Fi Smart at Home របស់ក្រុម Smart បាទអញ្ចឹងសម្រាប់ការគម្របខួបនៃ10ឆ្នាំរបស់ក្រុម Smart ហ្នឹងគឺមានធ្វើការ Discount ទៅលើបាទដុំ Wi-Fi បាទដុំ Wi-Fi ឥតខ្សែរបស់ Smart at Home គឺរបស់ក្រុម Smart គឺមានធ្វើការ discount ឲ្យគឺពីមុនគឺតម្លៃ$45បាទពីមុនតម្លៃ45ដុល្លារប៉ុន្តែឥឡូវនេះគឺតម្លៃតែ35ដុល្លារទេសម្រាប់បងប្អូននិងព្រមអ្នកនេះដែលចង់ធ្វើការប្រើប្រាស់លើដុំសេវា Wi-Fi Smart at Home របស់ Smart ហ្នឹងគឺអាចធ្វើការជាវប្រើប្រាស់បានបាទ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 ដូចខ្ញុំជម្រាបជូនអញ្ចឹងគឺដុំ Wi-Fi Smart at Home ហ្នឹងគឺជាដុំ Wi-Fi ដែលអត់ខ្សែគឺมันចាំបាច់ធ្វើការដំឡើងតាមខ្សែតខ្សែបាទមានភាពងាយស្រួលច្រើនទេគឺជាដុំ Wi-Fi ចល័តមួយរបស់ក្រុម Smart ដែលធ្វើការសៀវ Wi-Fi និងប្រើ Wi-Fi ទៅលើសម្រាប់ផ្ទះបងប្អូនក្នុងប្រិមត្តគ្នាហើយខ្ញុំក៏ចង់ធ្វើការជម្រាបនៅចែករំលែកវីដេអូហ្នឹងគឺដល់ប្រិមត្តគ្នាគឺពេលនេះគឺ Smartគម្របខួប Smart គឺ10ឆ្នាំអញ្ចឹងគឺមានការ discount មានការបញ្ចុះតម្លៃទៅលើដុំ Wi-Fi Smart at Home ហ្នឹងគឺពី45ដុល្លារទៅ35ដុល្លារបាទណាសម្រាប់គម្រោង Standard សម្រាប់គម្រោង Premium បាទដូចគ្នាទាំងអស់3គម្រោងហ្នឹងបាទអញ្ចឹងជឿជាក់ថាបងប្អូននិងប្រិយមិត្តអរគ្នាគឺប្រកាសជាចូលចិត្តប្រើដុំ Wi-Fi ដែលមានសេវាដើរលឿនប្រើតន់ចិត្តលេងអ៊ីនធឺណិតមើល YouTube លេង Facebook ចឹងបាទអញ្ចឹងខ្ញុំធ្វើវីដេអូនេះគឺគ្រាន់ចង់ share ដល់ប្រិយមិត្តអ្នកគ្នាគ្រាន់ចង់ប្រាប់ដល់បងប្អូននិងប្រិយមិត្តអ្នកគ្នាគឺថាមានការ discount ទៅលើដុំ Wi-Fi របស់ Smart at Home ហ្នឹងគឺរបស់ក្រុម Smart ហ្នឹងគឺដុំ Wi-Fi Smart at Home របស់ Smart ហ្នឹងគឺមានការ discount ពី45ទៅ35ដុល្លារបាទអញ្ចឹងបងប្អូននិងប្រិយមិត្តអ្នកគ្នាអាចអញ្ជើញទៅកាន់ Smart Shop ដើម្បីធ្វើការជាវទិញបានណាបាទពួកអី discount គឺមានរយៈពេលតែ10ថ្ងៃទេគឺចាប់ពីថ្ងៃទី1ដល់ថ្ងៃទី10បាទអញ្ចឹងគឺគម្របខួប Smart 10ឆ្នាំនឹងបាទអញ្ចឹងខ្ញុំធ្វើវីដេអូនេះឡើងគឺគ្រាន់ចង់បង្ហាញដល់បងប្អូនទាំងអស់គ្នាថាបើសិនជាបងប្អូនទាំងអស់គ្នាចង់ប្រើប្រាស់ដុំ Wi-Fi អញ្ចឹងអាចធ្វើការទិញពីឥឡូវនឹងទៅបានសម្រាប់ដុំWi-Fi Smart at Home ហ្នឹងគឺអត់មានខ្សែទេប្រាទៅវាស្រួលតែម្ដងបាទអញ្ចឹងគឺអាចធ្វើការទៅទិញវាឥឡូវនឹងបានដោយសារគេ discount ឲ្យតន់គេ discount ឲ្យបាទតន់គេបញ្ចុះតម្លៃឲ្យអញ្ចឹងបាទអញ្ចឹងហើយបានជា head phone ធ្វើខ្ញុំធ្វើការចេញ share video នេះគឺ share video នេះគឺឲ្យប្រិមត្តអរគ្នាធ្វើការដឹងផងបាទបើសិនជាចង់ប្រើ Wi-Fi ចង់ទិញ Wi-Fi អញ្ចឹងអាចធ្វើការទៅក្រុមហ៊ុន Smart ទៅ Smart Shop ផ្ទាល់ដើម្បីធ្វើការទិញឥឡូវនឹងទៅគឺបញ្ចុះតម្លៃឲ្យពីមុនគឺសម្រាប់ដុំ Wi-Fi មួយគ្រឿងហ្នឹងទាំង SIM ទាំងអីទាំងអស់មកចាប់45ដុល្លារបាទប៉ុន្តែឥឡូវតែ35ដុល្លារទេបាទអញ្ចឹងបងប្អូនប្រិមត្តអរគុណបាទអូខេអញ្ចឹងបងប្អូនប្រិមត្តអរគុណខ្ញុំមានតែប៉ុណ្ណឹងទេគ្រាន់ចង់ធ្វើការ share នៅវីដេអូនេះដល់បងប្អូននិងប្រិមត្តអរគុណដែលចង់ធ្វើការប្រើប្រាស់ដុំ Wi-Fi បាទអាចអញ្ជើញទៅកាន់ Smart Shop ដែលចង់ប្រើប្រាស់
ដែលចង់ប្រើប្រាស់ដុំ Wi-Fi Smart at Home របស់ Smart ហ្នឹងគឺអាចជិះទៅកាន់ Smart Shop បានដើម្បីធ្វើការទិញបានទិញពីឥឡូវនេះទៅគឺមានការ discount ឲ្យគឺពី45ដុល្លារដល់35ដុល្លារបាទអញ្ចឹងណាបាទអញ្ចឹងខ្ញុំមិនមានអីច្រើនទេគ្រាន់តែចង់ធ្វើបទបង្ហាញមួយដល់បងប្អូននិងប្រិមិត្តអ្នកនារីតាក់ទងពីគេ discount Wi-Fi Smart at Home ហ្នឹងតួនគេ discount បើចង់ទិញក៏ទិញទៅបាទបាទអូខេចឹងខ្ញុំមានតែប៉ុណ្្នឹងទេហើយបើមានចង្អល់អ្វីអាចធ្វើការចុច comment វាខាងក្រោមវីដេអូខ្ញុំបានឆ្នែលខ្ញុំបានទៅបាទវីដេអូណាឆ្ងល់អាចធ្វើការចុច comment ទៅមានច្រើនវីដេអូជាងចុចបាទ300វីដេអូជាងដែរណាខ្ញុំបានធ្វើណាបាទអូខេចឹងបាទព្រមរបស់ខ្ញុំមានចង្អល់នេះធ្វើការ comment ខាងក្រោមឆ្នែលខ្ញុំបានណាហើយបាទអត់ទាន់ធ្វើការចុច subscribe ចំណែកខ្ញុំបាទសូមជួយធ្វើការចុច subscribe ផងណាដើម្បីទទួលបានវីដេអូខ្ញុំបាទទាំងអស់បាទបាទអូខេអញ្ចឹងខ្ញុំមានតែប៉ុណ្្នឹងទេបាទអូខេគឺបបាជម្រាបលា